ហើយចំពោះកាឡាក់ស៊ី M28 បៃអ៊ុលត្រាមិនចឹងម៉ូដែលពណ៌ថ្មីនេះគឺពណ៌ផ្កាឈូកពណ៌បៃតងនិងពណ៌ខ្មៅអញ្ចឹងម៉ូដែលពណ៌ថ្មីនេះគឺសាកថ្មល្បឿនលឿននិងគឺត្រឹមតែ30W ប៉ុណ្ណោះហើយចំពោះ M28 ផ្លាស់គឺត្រឹមតែ 30W អញ្ចឹងបានត្រឹមតែ 38W ប៉ុណ្ណោះ។ហើយវាមានបច្ចេកវិទ្យា scan រៀបដំណើរអេក្រង់ដូចគ្នាមានល្បឿនអេក្រង់ refresh rate 120Hz ប៉ុន្តែអេក្រង់របស់កាឡាក់ស៊ី M28 បៃ
Galaxy S20 ពី Ultra អញ្ចឹងទៅបាទអញ្ចឹង ខ្ញុំ រំពឹង ថា វា នឹង កប់ ដូច ជា Samsung អួត សរសើរ អំពី sensor ជំនាន់ ថ្មី របស់ គេ គឺ ISOCELL HP2 នេះ អញ្ចឹង វា អាច នឹង មាន សមត្ថភាព ខ្លាំង យក ទៅ មែនទែន សង្ឃឹម ថា នឹង ស៊ី ដាច់ smartphone ទាំង ឡាយ ទាំង ពួង ទៅ ចុះ កាមេរ៉ា ខាង មុខ របស់ វា ក៏ មាន ទំហំ 12 megapixel ថត 4K 60 frame បាន ច្បាស់ ល្អ ទាំង មុខ ទាំង ក្រោយ ផង ដែរ មាន បច្ចេកវិទ្យា Bridge S Pen និង មាន បច្ចេកវិទ្យា ពិសេសៗ មួយ ចំនួន ទៀត ដូច ជា បច្ចេកវិទ្យា អល្ត្រា ការ ពារ ខ្លួន កម្រិត IP68 សាក ថ្ម ប្រភេទ wireless charge បាទ ជាមួយ នឹង ខ្នង របស់ វា ជា ប្រភេទ កញ្ចក់ តាន គេ ហៅ ថា Gorilla Glass Victor ជំនាន់ ទី 2 អញ្ចឹង ទៅ អញ្ចឹង នេះ គឺ ជា លក្ខណៈ សម្បត្តិ គេ ដូច ជា spec សឹង តែ ទាំង ស្រុង របស់ Galaxy S23 series វា ជា ទូរស័ព្ទ ដៃ កម្ពូល ជំនាន់ ថ្មី រូប រាង អដែល មែន ប៉ុន្តែ គេ ប្ដូរ ជាមួយ កម្លាំង ម៉ាស៊ីន ប្ដូរ ជាមួយ នឹង ទំហំ sensor camera អញ្ចឹង បងប្អូន អរគុណ គ្នា ស្រឡាញ់ អត់ ពេញ ចិត្ត អត់ ហើយ បងប្អូន កំពុង ប្រើ S22 Ultra មាន កម្រោង ចង់ វាយ ចាស់ ផ្លាស់ អា ថ្មី អត់ ហើយ ចំពោះ តម្លៃ ថ្លៃ ខ្លួន វិញ ដោយ សារ តែ ក្រុមហ៊ុន មិន ទាន់ ប្រកាស ចេញ អញ្ចឹង យើង មិន ទាន់ អាច សន្និដ្ឋាន តម្លៃ ទេ ហើយ មាន ពាក្យ ចចាម អារាម ខ្លះ គេ ថា Samsung មិន ដំឡើង តម្លៃ នោះ ទេ ហើយ អ្នក ខ្លះ ក៏ គេ ថា ដំឡើង $50 អីចឹងទៅ សម្រាប់ គ្រប់ model ទាំងអស់ អញ្ចឹង វីដេអូ របស់ ខ្ញុំ ក៏ សូម បញ្ចប់ ថំនឹង កុំភ្លេច Sub ដាក់ សញ្ញា កណ្ដឹង ដើម្បី ទទួលបាន Leo ថ្មី ៗ ពី ខ្ញុំ បាទ វិលលីវ៉ាន់ Bye bye